នេះគឺជាមេរៀនមួយដែលយើងនិយាយពីការកែ block power IC ឬក៏ block filter របស់សិទ្ធិនេះតែដល់ពេលយើងកែហើយយើងវាស់ជាក់ស្ដែងភ្លើង AC យើងតចូលអីនេះច្រកវាគឺ LN នេះឯងយើងវាស់ទៅឃើញថាមានភ្លើង200ហើយយើងវាស់ឡើង connection វាគឺត្រង់នេះអានេះគឺនេះ AC គេ ACN ហ្នឹងយើងត្រូវចាក់មកចូលមួយទៅ ACN ហើយនេះគឺខ្សែធម្មតាគឺអានេះ L នេះទៅចូលរលែអញ្ចឹងយើងដើម្បីវាស់វាហ្នឹងគឺយើងត្រូវកាច់ function មក AC នេះអញ្ចឹងយើងធ្វើការវាស់ជាក់ស្ដែងឃើញថា L ហ្នឹងរត់ចូលអស់ហើយប៉ុន្តែរលែហ្នឹងអត់វាយទេរលែអត់វាយមានន័យថាblock power IC ឬក៏ block power supply វានេះអត់ទាន់ដំណើរការហើយយើងវាស់មើលជាក់ស្ដែងមើលតើវាមានភ្លើងដល់ណាមិនបានវាអត់ដែររលែអញ្ចឹងជាកាប់មកក្រោមបែបនេះយើងវាស់មើលយើងវាស់ចេញមកកងដងធំនេះតែកងដងធំនេះមានភ្លើង DC ចេញមកហ្នឹងបើភ្លើង DC ចេញមកហើយបើរលែនឹងល្អគឺវានឹងវាយយើងវាស់ចិត្តតែបានតែ7 V អញ្ចឹងបញ្ជាក់ថាអត់ដើរទេណា7 V អញ្ចឹងយើងវាស់មើល AC នេះ ACLN ចូល ACLN ដែលយើងតបែបនេះហ្នឹងគឺវាត្រូវរត់ចូលអីគេត្រូវយល់ព្រីតនេះបើយើងកែត្រឹមត្រូវហើយណាវាត្រូវរត់ចូលយល់ព្រីតនេះគឺត្រូវមានភ្លើង200គុតមិញហ្នឹងសាភ្លើងឯនេះវា200គុតអញ្ចឹងយើងវាស់ទៅឃើញថាអត់មានទេអត់មានយើងឆ្ងល់យើងថាវាមកពីបញ្ហាហើយបានយើងអត់មានភ្លើងដល់យល់ព្រីតអញ្ចឹងយើងដោះភ្លើងចេញសិនយើងដោះភ្លើងចេញសិនហើយយើងចាត់ដើមកំណត់ទីតាំងរបស់យើងថាចាំតិចទីតាំងរបស់យើងឃើញថា AC រត់ចូលបូគេបំផុតដើមមកវាហ្នឹងគឺរលែនេះណាអញ្ចឹង AC នេះគឺត្រង់នេះចំណុចត្រង់នេះគឺវាភ្ជាប់ជាមួយនឹងជើងខាងក្រោមនេះណាអញ្ចឹងយើងវាស់ទៅ AC N ហ្នឹង L ហ្នឹងយើងនេះណាដោះភ្លើងចេញហើយយើងកាច់មកគ្លីកសំឡេងមកបែបនេះមក L ហ្នឹងយើងចាក់មើលវាជាប់ប៉ុន្តែអាភ្លើងអាត្រង់ហ្នឹងចំណុចខ្សែត្រង់មួយហ្នឹងវាអត់ជាប់អត់កាន់ជើងរបស់យល់ព្រីតនេះទេបើយើងវិញដែរអត់មានអាចជាប់អញ្ចឹងវាមានន័យថាពីតំណែងមកយល់ព្រីតនេះគឺអត់មានទេអញ្ចឹងយើងមើលតើយល់ព្រីតហ្នឹងវាដាច់ត្រឹមណាដល់ពេលយើងមើលឃើញជាក់ស្ដែងនេះគឺដាក់កណូលមួយនេះវិញពេលយើងវាស់កន្លែងនេះមើលមកដល់ត្រង់នេះគឺអត់មានជាប់ទេអញ្ចឹងមានន័យថាត្រង់នេះគឺដាច់ connection មួយត្រង់នេះចំណុចត្រង់នេះយើងវាស់មើលត្រង់នេះដេញមកនេះគឺជាអីគេជា full ship ដាច់តែ full ship នេះអូខេ full ship នេះដាច់យើង full ship នេះដាច់ចាំមើលយើងដូរ full ship ថ្មីមួយទៀតហើយយើងវាមានបញ្ហាអីបាន full ship នេះត្រូវដាច់ឡើងវិញយើងទៅដូរមួយទីមួយចោលមួយស៊ីហ្នឹងគឺយើងដូរថ្មីហើយប៉ុន្តែយើងនេះយើងផ្សារទៅវិញបដោះសិនដើម្បីតេស្តវាខាងនេះអាចមានបញ្ហាឆ្លងទៅខាងនេះចឹងអានេះបតនេះត្រូវពេលដែលម្ចាស់ដល់ផ្ទះគឺត្រូវពិនិត្យមើលអានេះត្រង់នេះទៅសិននេះអានេះវាមានអីឆ្លងអាហ្នឹងតែខាងហ្នឹងអាចឆ្លងត្រូវគប់ដាច់ធ្វើជិបនឹងមួយទៀត
នេះយើងតេស្តថ្មីយើងតពុជិបហើយតែមើលតើវាលឺអត់តើវាដើរអត់ដែរយើងវាស់AC ដល់ណា AC វាអត់តន់យើងអត់តន់ចុះកន្លែងចាំភ្លើងទេគេហៅជាវាមិនដើរទេដោយសារដូចជាអត់មានគ្រឿងផ្សេងជំនួយទេអញ្ចឹងយើងអូខេអត់តន់មកទេអញ្ចឹងអានេះដាច់នេះគឺជាបញ្ហាផ្សេងនេះណាតើតនឹងធ្វើជាដាច់បញ្ហាផ្សេងប៉ុន្តែបញ្ហាអត់វាយរ៉ាហ្នឹងគឺក៏អត់ភ្លើងមកដល់យល់ព្រីតនេះគឺដោយសារតែបញ្ហា connection នេះអត់មានជាប់គ្នាទេអញ្ចឹងយើងអាចផ្សារពីនេះមកនេះមកអូខេដាក់លើនៅក្នុងសមាវាគឺវាដាក់ឲ្យយើងដាក់ចាំភ្លើប៉ុន្តែយើងផ្សាយចឹងមកចាំភ្លើដូចហ្នឹងដែរទេនៅផ្សាយស្អាតដើម្បីប្រើប្រាស់វាបានយូរចឹងយើងធ្វើការដាច់ឲ្យស្អាតចឹងយើងស្អាតតែចឹងរលែកវាយម៉ាស៊ីនក៏បើកចាំមើលយើងវាស់ជាស្ដែងមើលយើងមើល multimeter នេះ AC ដល់ឲ្យចូលដល់ហើយតែវាយហើយវាមិនដែលអត់ទេ209មើល DC 277ហើយយើងមើលភ្លើងដែលវាវាយចេញវាចេញទៅណាទៅក្រោយហើយនេះវាចេញតាមនេះអានេះពេលដែលយើងវាស់ AC និយាយថាអានេះមកតែចេះជិះ AC នេះ L នេះវាអានេះ N នេះ L នៅពេលដែលវាអត់វាយរលែគឺវាអត់មានភ្លើងទេអញ្ចឹងរលែនេះគឺនៅល្អរលែខាងវាយហើយវាអត់បើកភ្លើងឲ្យ220ទេណាឧទាហរណ៍ថាឥឡូវយើងដាក់ភ្លើងណាវាមានភ្លើងសូមចេះអញ្ចឹងនៅពេលដល់ពេលដែលរលែវាយគឺអូខេអញ្ចឹងបត់នេះគឺរួចរាល់ហើយឡើងមានបញ្ហាទៀតហើយអរគុណបាយបាយ